អំពើអយុត្តិធម៌បាទអំពីការប្រើប្រាស់ថវិការះបាទដែលយកមកគៀបសង្កត់រះវិញតើអំពើអយុត្តិធម៌នៃការប្រើប្រាស់ថវិការបស់ប្រជារះដែលគេប្រព្រឹត្តឡើងចំពោះប្រជារះនោះតើវាជារូបភាពអ្វីខ្លះហើយគេយកទៅប្រើប្រាស់តបទៅប្រកាន់អាតបទៅប្រជារះវិញយ៉ាងដូចម្ដេចនោះអឺយើងនឹងដាក់ជាសំណួរទៅកាន់វាគ្មានកិត្តិយសយើងដើម្បីធ្វើការបកស្រាយបាទជូនប្រិមិត្តបាទបាទចឹងយើងឃើញពីប្រទេសកម្ពុជាយើងសព្វថ្ងៃក្រោមរបបដឹកនាំដោយលោកហ៊ុនសែនឥឡូវមកដល់ហ៊ុនម៉ាណែតទៀតដែលជាកូនរបស់លោកហ៊ុនសែនហ្នឹងគឺអំពើអយុត្តិធម៌តែតែកើតមានឡើងជារៀងរាល់ថ្ងៃគ្រប់ទីកន្លែងពេញប្រទេសបាទអញ្ចឹងអំពើអយុត្តិធម៌ធ្វើឲ្យរះតែតែទទួលរងនៅផលលំបាកបាទដោយសារអំពើអយុត្តិធម៌របស់ប្រជារាស្ត្រហើយអំពើអយុត្តិមានរូបភាពយ៉ាងណានោះជាមិនយើងនឹងធ្វើការបកស្រាយជូនបាទអញ្ចឹងខ្ញុំសូមដាក់ជាសំណួរតែម្ដងទៅបាទអំពើអយុត្តិធម៌នៃការអានៃថវិកាអំពើអយុត្តិធម៌អំពីការប្រើប្រាស់ថវិការបស់ប្រជារាស្ត្របាទយ៉ាងដូចម្ដេចវិញទៅសូមជួយបកស្រាយអំពីអំពើអយុត្តិធម៌នេះបាទសូមជួយលោកបងប្រុសមុនគេចាស់បងប្រុសសេងសុខាន់បាទសូមជួយបាទអរគុណច្រើនហើយបឋមសូមការស្វាគមន៍ក្រុមប្រសងគ្រប់អង្គហើយជ្រាបសួរវាគ្មិនក៏ដូចជាបងប្អូនជ្រុំចិត្តអ្នកស្ដាប់ទាំងអស់បាទតាកតងនឹងធានបត់នេះគឺល្អមែនទែនប្រជាពលរដ្ឋខ្មែរយើងដឹងច្បាស់ថាភាពអយុត្តិធម៌ប៉ុន្តែភាពអយុត្តិធម៌នឹងមានច្រើនគឺអយុត្តិធម៌ដែលល្បីជាងគេគឺអយុត្តិធម៌ប្រព័ន្ធច្បាប់គឺនៅចំពោះមុខតុលាការហើយបន្ទាប់ទៀតគឺអយុត្តិធម៌តាកតងនឹងការសម្លាប់ដូចជាប្រកម្មនៃដូចជាតុកាវិជាហើយរោគគិតកោឃើញឃើញបង្កើតគិតកោសិបនិមិត្តប៉ុន្តែអយុត្តិធម៌មួយទៀតដែលប្រជាពលរដ្ឋមិនសូវមើលឃើញគឺអយុត្តិធម៌ដែលថវិការដ្ឋទាំងអស់គឺជារបស់ប្រជាពលរដ្ឋហើយរដ្ឋមិនបានប្រើប្រាស់ថវិកានឹងដើម្បីជួយគាំពារហើយនឹងកសាងជាតិសម្រាប់ប្រជាពលរដ្ឋទេកែបានប្រើប្រាស់ថវិកាទាំងនេះគឺមកគៀបប្រជាពលរដ្ឋវិញនេះគឺជាបញ្ហាដែលខុសពីរដ្ឋធម្មនុញ្ញយើងហើយជាការដឹកនាំដែលមិនស្របតាមលទ្ធិប្រជាធិបតេយ្យទៅលើការគោរពសិទ្ធិមនុស្សដោយមានចែងក្នុងរដ្ឋធម្មនុញ្ញយើងនៅហើយតែគេតែងតែហៅអ្នកជំនាញគេតែងតែហៅថាជារបបផ្ដាច់ការឬក៏របបប្រជាធិបតេយ្យคล้ายៗនៅកម្ពុជាយើងគឺមានទាំងភាពផ្ដាច់ការផងមានទាំងភាពប្រជាធិបតេយ្យคล้ายៗផងបញ្ហារឿងដូចនេះជាប្រវត្តិខ្លាចភាពច្រើនណាគឺគាត់មិនសូវយល់ទេបាទហើយរដ្ឋអំណាចក៏គេមិនសូវបញ្យល់ជាប្រវត្តិឲ្យបានយល់ដែរខុសពីប្រទេសកាណាដានេះគឺរដ្ឋអំណាចគេតែងតែបញ្យល់ជាប្រវត្តិដោយថាតំណាងរាស្ត្រនៅមណ្ឌលខ្ញុំនឹងក៏ទៅជួបខ្ញុំថ្មីថ្មីមិនជួបខ្ញុំទេគឺជួបអ្នកបោះឆ្នោត4 10នាក់សំណាក់សំណាងគ្នាលេងហើយគាត់ចាប់ផ្ដើមនិយាយពីគឺគាត់សូមអរគុណប្រជាពលរដ្ឋដែលបានបោះឆ្នោតឲ្យគាត់ដែលបានជួយជាប្រាក់ខែហើយនឹងជួយការងារឲ្យគាត់អញ្ចឹងគាត់សូមអរគុណប្រជាពលរដ្ឋមុននឹងគាត់និយាយអីផ្សេងណានេះគឺជាទឹកតាំងមួយដែលបញ្ជាក់ថាអ្នកដឹកនាំនៅប្រទេសកាណាដានេះទាំងរដ្ឋទាំងអ្នកតំណាងរាស្ត្រគឺគេបញ្យល់ប្រជាពលរដ្ឋថាប្រជាពលរដ្ឋមានអំណាចពិតប្រាកដគឺបានន័យថាគេរស់ដោយថាបការរបស់ប្រជាពលរដ្ឋដូចនៅកម្ពុជាយើងដែរតើមានមេដឹកនាំណាដែលគាត់និយាយអញ្ចឹងទេគាត់អត់ដែរនិយាយទេបាទកាលណាគាត់ទៅជួបប្រជាពលរដ្ឋគឺគាត់មានតែអង្គរាជពេញស្ដាំឲ្យបាត់ផ្លូវទៀតបាទសំខាន់ប្រជាពលរដ្ឋរស់ទៀតហើយទៅគាត់រៀបចំវេទិកាម្ដងម្ដងហ្នឹងគឺ
គាត់អត់ជារត់អង្គុយទៀតជាងគាត់បាទគាត់អង្គុយខ្ពស់ជាងហើយអត់ជារត់នឹងអង្គុយដូចថ្វាយអង្គមគាត់ដូចគាត់នឹងជាចវាយក្រុមហ៊ុនអញ្ចឹងសូមបញ្ជាក់ថារដ្ឋាភិបាលខុសពីក្រុមហ៊ុនឯកជនក្រុមឯកជនគេប្រធានក្រុមហ៊ុនគេបើកប្រាក់ខែឲ្យកម្មករអត់មានយកកម្លាំងទៅដូរយកប្រាក់ខែហើយសម្រាប់រដ្ឋាភិបាលគឺមិនខុសពីក្រុមហ៊ុនទេគឺអ្នកដឹកនាំរដ្ឋាភិបាលនឹងគឺដូចជាកម្មករហើយប្រជាពលរដ្ឋគឺជាម្ចាស់ក្រុមហ៊ុនដែលត្រូវដល់ប្រាក់ខែឲ្យអ្នកដឹកនាំនៅក្នុងនឹងមាននាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីតំណាងរាស្ត្រណាហើយនៅមន្ត្រីរាជការសិវិលដែលមានរហូតដល់700,000នាក់គឺប្រជាពលរដ្ឋជាអ្នកទទួលព្រះចិញ្ចឹមពួកអស់ហ្នឹងហើយចំនួនសួរថាតើប្រជាពលរដ្ឋចិញ្ចឹមពួកគាត់ដោយវិធីណាទី1គឺប្រាក់ចំណូល2000ប្រចាំដែលប្រជាពលរដ្ឋត្រូវបង់គឺ 10% អបមាថាប្រជាពលរដ្ឋគាត់ចំណាយជាង16,000,000នាក់អបមាថាមួយថ្ងៃម្នាក់អស់$10ដែលយើងយក$10ទៅ $10ទៅអង្គុយទៅគុណថា10,000,000ចុះវាយើងគុណ10,000,000វា100,000ហើយអញ្ចឹង100,000ដុល្លារដែលប្រជាជនចំណាយហ្នឹងគឺ 10% បានដកយកទៅឲ្យរដ្ឋវា 10% 10,000 10,000ណាដូច្នេះវា100,000មួយថ្ងៃដែលប្រជាពលរដ្ឋហ្នឹងបានបង់ចូលទៅរដ្ឋអាហ្នឹងគាត់100,000ដែលប្រជាពលរដ្ឋហ្នឹងបង់ដូច្នេះយើងឃើញថា100,000មួយថ្ងៃអាហ្នឹង100,000តែម្យ៉ាងនេះគឺ100,000អាហារឧបភោគបរិភោគតែប្រជាពលរដ្ឋទិញតំណែងផ្សេងៗដូចជាទិញកទិញស្បែកជើងទិញខោអាវណាចាក់សាំងនិយាយទៅឲ្យតែចំណាយឲ្យតែចំណាយគឺគេយកវត្តហើយគឺ VAT ណាគឺ 10% នៅស្បែកយើងប៉ុន្តែសូមបញ្ជាក់ថា 10% នៅកម្ពុជាយើងគេអត់បង្ហាញទេតែសប្តាហ៍ថ្ងៃគេចាប់ផ្ដើមបង្ហាញហើយដូចយើងទៅផ្សារ Eon ផ្សារទំនើបគឺគេដាក់ឲ្យពន 10% នៅហ្នឹងហ្នឹងហើយប៉ុន្តែផ្សារភាគច្រើនគេអត់ដាក់តម្លៃហើយគេអត់ដាក់ពន្ធទេបាទនេះគឺជាបញ្ហាដែលប្រជាពលរដ្ឋគេមិនអប់រំឲ្យដឹងថាគាត់នឹងជាអ្នកចំណាយពន្ធបង់ចូលរដ្ឋតែនៅកាណាដានេះគឺគេប្រាប់ទាំងអស់កាលណាតែយើងទិញអីមួយមានវិក័យប័ត្រហើយមានវិក័យប័ត្រនឹងគេដាក់ពន្ធនៅក្នុងនោះបាទអស់មកតំណែងយើងទិញ$20យើងត្រូវត្រៀមលុយ$20ជាងអស់មកតែ100យើងត្រូវត្រៀមលុយ$105មិនថា$100ហើយយើងមានលុយតែ100គឺអត់គ្រប់ទេទិញអត់គ្រប់ទេណាគឺគេអត់លុយឲ្យយើងទេយើងត្រូវបង់ពីលើនឹង$5ព្រោះវា 5% នៅកាណាដានេះតែ 5% ទេគឺតិចជាងស្មៃយើងបាទយើង 10% បាទ100យើងត្រូវបង់$10ដូចនេះច្រើនណាស់បាទច្រើនណាស់អញ្ចឹងសូមមកជាប្រវត្តិនឹងចេះកន្លែងនេះឥឡូវយើងមើលចំណាយលើព័ន្ធធនាគារទូទៅមួយណាយើងមើលធនាគារគឺចំណាយលុយច្រើនណាស់ដើម្បីបង់ទៅលើទឹកភ្លើងបង់ទៅលើអាគារបង់ទៅលើបុគ្គលិកបង់ទៅលើបលិសហើយបើនិយាយពីធនាគារពន្ធនាគារគឺនិយាយដល់ព្រះអាយកានិយាយដល់ចៅក្រមយើងបង់លុយទៅឲ្យពួកនឹងច្រើនណាស់ប៉ុន្តែមេដឹកនាំផ្ដាច់ការបានប្រើប្រាស់លុយដែលយើងបង់ទៅពន្ធនាគារនឹងមកចាប់មនុស្សដែលអត់ទោសនឹងដាក់ពន្ធនាគារយើងមើលដូចជាសមាជិកគណបកជំទាស់យើងមើលដូចជាសង្គមស៊ីវិលអ្នកសារព័ត៌មានអ្នកការពារសហជីពដូចជំទីធគាត់ការពារសហជីពមេសហជីពដោយតែអ្នកស្រីសេងធីរីគាត់ជាអ្នកសិទ្ធិមនុស្សសង្គមស៊ីវិលហើយថ្មីនេះដូចជាយុវជនបដិថាមយើងឃើញហ៎គឺពួកគាត់ទាំងអស់ហ្នឹងបង់លុយឲ្យពួកមន្ត្រីទាំងអស់ហ្នឹងមន្ត្រីដែលជាមគុកទាំងអស់ហ្នឹងមន្ត្រីដែលមកចាប់ទាំងអស់ហ្នឹងគឺស៊ីប្រាក់ខែពីពួកគាត់ប៉ុន្តែទៅចាប់ពួកគាត់ដាក់គុកដូចនេះគឺជាអយុត្តិធម៌ដែលពួកមន្ត្រីទាំងអស់ហ្នឹងប្រើលុយពីប្រជាពលរដ្ឋប៉ុន្តែចាប់ប្រជាពលរដ្ឋដាក់គុកឥឡូវយើងមើលរដ្ឋសភា125រូបប្រាក់ខែគាត់មួយខែបូកសរុបទៅមិនតិចជាង4000ដុល្លារទេឥឡូវយើងបូក4000គុណ125ទៅមួយខែប្រជាពលរដ្ឋបង់ឲ្យគាត់ប៉ុណ្ណាតើមានតំណារះណាខ្លះដែលមកជួយមើល
សុខទុក្ខប្រជាពលរដ្ឋវាអត់មានអានេះជាការគៀបសង្កត់ប្រជាពលរដ្ឋជន់ឈ្លីប្រជាពលរដ្ឋដូច្នេះខ្ញុំក៏បើកពងកញ្ចក់ប៉ុណ្ណឹងអរគុណលោកឡៃហួរដែលបានជួយជំនួយដល់អរគុណចំពោះទីបាទអរគុណច្រើនបាទខ្ញុំមានន័យថាពួកមន្ត្រីរាជការមិនថាអាជ្ញាធរប៉ូលីសទាហានពេលអំរហូតដល់តំណាងរាជបាទជាមន្ត្រីមួយដែលមិនបានបម្រើប្រផលប្រយោជន៍ប្រជាពលរដ្ឋទេគឺមានន័យថាគាត់ជាទទួលប្រាក់ពីប្រជាពលរដ្ឋតែក៏ដេកចាយមិនបម្រើប្រជាពលរដ្ឋទៅទៅវិញអាចគាត់ពួកគាត់នឹងទៅជាបម្រើបពួកទីគ្នារបស់គាត់ដើម្បីរក្សាតំណែងតួនាទីនិងអំណាចរបស់ពួកគាត់បាទតពូជតវងតតកោទៅវិញបាទបាទតកតងនឹងប្រធាននឹងបាត់នឹងដែរចំពោះលោកពូអង្គខាត់បាទតើលោកពូយល់ឃើញយ៉ាងណាដែរចំពោះអំពើអយុត្តិធម៌នៃការប្រើប្រាស់ថវិការះឲ្យមិនបានបម្រើរះឲ្យបានល្អប្រសើរអរគុណច្រើនមួយសូមអរគុណដល់បងប្អូនអ្នកស្ដាប់ផងហើយនេះជាកិច្ចពិភាក្សាទេមិនមែនជាការពិភាក្សាអីទេខ្ញុំយើងគ្រាន់តែយករឿងពិតខ្ញុំមកជជែកគ្នាយើងនិយាយគ្នាអ្វីដែលយើងឃើញនៅក្នុងមុខយើងរដ្ឋាភិបាលខ្លាំងខ្លាយរបស់យើងនៅក្នុងប្រទេសកម្ពុជាហ្នឹងអញ្ចឹងចង់និយាយថាអំពើអយុត្តិធម៌អំពើអយុត្តិធម៌នឹងដូចយើងឃើញស្រាប់ហើយសពថ្ងៃនឹងគឺថាគ្មានលក្ខបាំងអីទេគឺរដ្ឋាភិបាលសពថ្ងៃនឹងធ្វើនៅនឹងមុខប្រជាពលរដ្ឋនឹងតែម្ដងអត់ចាំបាច់លាក់លៀមអីទេគឺគេពេញមុខតែម្ដងគេថាគេអនុវត្តច្បាប់អ្វីអនុវត្តច្បាប់អនុវត្តច្បាប់របស់គេថាប្រជាពលរដ្ឋមានការខ្វះខាតឬអត់ឃ្លានដោយរបៀបណាមួយអំពីបញ្ហាដីធ្លីជាដើមនឹងត្រូវគេរឹបអូសយ៉ាងណាត្រូវគេមិនដេញចេញពីផ្ទះសម្បែងនឹងគឺថាសិតតែជាអង្គើអយុត្តិធម៌ហើយអញ្ចឹងនៅក្នុងអង្គើអយុត្តិធម៌នេះតើប្រជាពលរដ្ឋត្រូវស្រែកអត្រែកទៅរដ្ឋាភិបាលតំណាងនេះដែលជាតំណាងរបស់ប្រជាជនប្រជាជនស្រុកខ្មែរប្រទេសខ្មែរយើងនឹងទុកតំណាងរាស្ត្រទុកជាអាជ្ញាធរនៅក្នុងប្រទេសកម្ពុជាជាបាហើយអ៊ំម៉ែដល់ខ្លាំងអញ្ចឹងបងប្អូនត្រូវដឹងថាពួកនេះចាយលុយយើងយកលុយយើងដល់ថ្ងៃហ្នឹងហើយនឹងធ្វើបាបយើងឃើញប៉ុណ្ណឹងឯងនឹងជាគេហៅថាអំពើអយុត្តិធម៌មួយយ៉ាងធំបំផុតសម្រាប់ជាប្រជាខ្មែរជាពិសេសគឺបងប្អូនយើងអ្នកក្រីក្រដែលគ្មានគេហៅថាគ្មានទីវឹងពឹងអ្វីគ្មានដីធ្លីគ្មានផ្ទះសម្បែងធំដុំគឺគួរឲ្យសម្បែងណាដែលយើងមើលឃើញយើងបងប្អូនយើងមានការរងទុក្ខដោយអំពើអយុត្តិធម៌អំពីសំណាក់រដ្ឋាភិបាលដែលមិនដឹងខ្យល់អីនេះធ្វើជាអ្នកដឹកនាំជាតិដឹកនាំប្រទេសយើងគេត្រូវមើលការពារប្រជាពលរដ្ឋរបស់យើងពិតមែនតែថាប្រជារាស្ត្រធំក៏ប៉ុន្តែនៅក្នុងនឹងក៏រដ្ឋាភិបាលត្រូវមើលត្រឡប់ចុះឡើងទៅវិញទៅមកយើងមើលទាំងអស់គ្នាប្រជាពលរដ្ឋណាអត់មានអ្វីខ្វះអ្វីត្រូវការអ្វីទង្វើណាដែលត្រឹមត្រូវទង្វើណាដែលមិនត្រឹមត្រូវវាគួរតែយកចិត្តទុកដាក់ហើយមើលប្រជាពលរដ្ឋរបស់ខ្លួនពីព្រោះខ្លួនដែលជាអ្នកចាយលុយរបស់ប្រជាពលរដ្ឋដូចមួយប្រព័ន្ធបានលើកម្លងមិនថាតពុនគឺយកចាយសម្បូរហូរហៀតែក្រុមខ្លួនឯងហើយគ្មានគំនិតអ្វីមួយហៅថាទៅមើលប្រជាពលរដ្ឋដែលអត់ឃ្លានខ្វះខាតគ្រប់មុខគ្រប់ក្រោយជាពិសេសចាស់ទុំគាត់ចាស់ទុំគឺថា
ចង់ខ្លាចទៅជនអនាថាក៏ថ្ងៃយើងមើលក្មេងៗមួយចំនួនក៏អញ្ចឹងដែរមុតធានាដល់លក់នេះលក់នោះជឿនកាលដល់ដបេះកាយកមកក្រងលក់1000 2000ហើយខ្ញុំឃើញមនុស្សចាស់ខ្លះគាត់ដល់ទៅបោចផ្ដៅបោចលំពាក់យកមកធ្វើធ្វើកត្រកធ្វើអីលក់អីដឹងមួយថ្ងៃបានប្រហែលទៅ1ទៅបោចលំពាក់2យកមកជ្រាកហាល3ត្រូវកោតត្រូវធ្វើឲ្យទុនហើយដើម្បីនឹងរៀបចំប្រហែលថ្ងៃបាន5000លក់បាន5000កត្រក1ហើយមិនមែនមួយថ្ងៃទេ3 4ថ្ងៃបានហើយត្រកមួយបាន5000នេះគួរឲ្យអាសូរដល់មនុស្សចាស់យើងដែលគ្មានទីពឹងអញ្ចឹងរដ្ឋាភិបាលនៅក្នុងប្រទេសយើងនឹងនិយាយថាខ្លួនតាំងថាតាំងខ្លួនជាអ្នកមើលការខុសត្រូវដល់ប្រជាពលរដ្ឋដែលកំពុងតែអត់ឃ្លានខ្វះខាតទាំងម្លឹងហ៊ានដល់រំលោភយកដីឃើញទៅទៀតបើមានតែទីពួតយកឲ្យអង្គញាធំតូចទៅទៅរឹបអូសយកដីគ្រីទៅទៀតហើយបងប្អូនយើងតែមានការលួយបងជីវិតលួយអានឹងបងប្អូននៅមានការធ្វើឥឡូវការបោកការអីនឹងគឺជុំខ្លួនទាំងអស់អញ្ចឹងសុទ្ធតែជាអង្គើអយុធធម៌មើលទៅចេះតែបន្ទោសចេះតែបន្ទោសរដ្ឋាភិបាលហើយមិនបានចេះតែបន្ទោសចេះបន្ទោសតែបន្ទោសនឹងមិនឃើញច្បាស់មុខអញ្ចឹងបានយើងយកមកនិយាយមិនមែនរឿងនឹងរឿងមិនពិតទេគឺរឿងពិតចាំបងប្អូនមួយចំនួនមានការខ្វះខាតមិនបានតាមដានរដ្ឋាភិបាលយើងបានត្រឹមត្រូវយើងគួរតែតាមដានយើងគួរតែលើកយកមកនិយាយព្រោះយើងមានច្បាប់បាប់រដ្ឋធម្មនុញ្ញ23ដុល្លារ91នេះគឺជាយន្តតំណាងនៃជីវិតរបស់យើងទាំងអស់គ្នានៅប្រទេសកម្ពុជាចាំបងប្អូនគួរតែលើកយកមកនិយាយនឹងទី1ទី2ចំពោះរឿងអយុត្តិធម៌ផ្សេងៗទៀតកម្មករកសិករប្រជាពលរដ្ឋទូទៅធម្មតាមិនមានលុយកាក់ច្រើនមិនដែលឈ្នះក្តីទេគឺចាញ់រហូតតែម្ដងគឺមិនដែលឈ្នះហើយមិនមែនគ្រាន់តែចាញ់អស់ទ្រព្យសម្បត្តិទេណាខ្លួនទៅជាប់គុកទៀតទៅជាប់គុកព្រាត់ប្តីព្រាត់ប្រពន្ធព្រាត់កូនជួនកាលដោយទាំងកូនទៅនៅក្នុងគុកទៅទៀតនេះហៅថាអំពើអយុត្តិធម៌របស់រដ្ឋាភិបាលកម្ពុជាយើងគួរឲ្យសោកស្ដាយណាស់យើងប្រៀបធៀបយើងកំភែអត់បានទេនៅប្រទេសកាណាដាក្តីប្រទេសផ្សេងផ្សេងនៃសូម្បីតែប្រទេសជិតខាងយួនខ្លួនឯងដែលហៅថាប្រទេសកុម្មុយនីសក៏គិតគូរដល់ប្រជាពលរដ្ឋទៀតដែរគេគិតគូរប្រហែលថ្ងៃមកកន្លងមកនេះថ្មីថ្មីនេះយួនបានព្រមានគេមិនបាច់ព្រមានគេគ្រាន់តែប្រាំតែឯងមើលគោចៅយើងផងរៀបចំទុកដាក់ឲ្យបានត្រឹមត្រូវបានណាមិនទាន់បានថាស្របច្បាប់ណែធ្វើស្របច្បាប់បាទចាស់បាទចាស់គ្រប់ទៅគ្នាហើយយើងសង្ឃឹមអីយើងសង្ឃឹមអីទៅរយុទ្ធធម៌បាទបើមេគេថាថ្នាក់ដឹកនាំរបស់យើងជាអាយ៉ងរបស់ពលរាជយើងមិនអាចរើរួចយើងមិនអាចរើខ្លួនអញ្ចឹងសង្ឃឹមអ្វីមានតែបងប្អូនរាប់ចុះរាប់ឡើងមកលើបងប្អូនដដែលបងប្អូនត្រូវតែត្រូវត្រូវតែទាមទារសិទ្ធិសេរីភាពរបស់បងប្អូនព្រោះយ៉ាងម៉េចឲ្យយើងបានធូរស្រាលនៅឈ្នន់ដល់ធ្ងន់នេះដែលជន់កកប្រជាពលរដ្ឋជន់ករាជយើងសពថ្ងៃអញ្ចឹងបងប្អូនទៅពិចារណាល្អគ្នាលុយកាក់ចាយអត់តម្លាភាពអញ្ចឹងបានខ្ញុំលើកតិចពីកាលមុនតិចដែរខ្ញុំលើកថារឿងហ្វូណុន
រឿងហ្វូណុននេះបញ្ញាប់ធ្វើបង្ខំធ្វើហ្នឹងលោកឡាយហួរបានលឿនខ្ញុំលើកបន្តិចដែរឥឡូវខ្ញុំលើកនៅក្នុងពេកនេះបន្តិចទៀតរឿងបង្ខំធ្វើដែលជួហ្វូណុននេះគឺលុយសុទ្ធណាដាក់សុទ្ធណាបង្ខំធ្វើណាបង្ខំធ្វើយ៉ាងម៉េចលុយសុទ្ធនឹងឲ្យបានណាធ្វើយ៉ាងម៉េចឲ្យបានធ្វើលុយសុទ្ធដូចដឹងស្រាប់ហើយដៃហ៊ុនសែនដឹងទៅរត់ប្រមាណដឹងចូលកប៉ៅប្រមាណនេះយើងបងប្អូនយើងត្រូវតែតាមដានរឿងនឹងឲ្យបានច្បាស់លាស់ខ្លួនឯងព្រោះយើងនៅក្នុងនឹងដែរណាយើងជាពាក់គេណាតិចអត់ដឹងថាហ៊ុនសែនទៅខ្ចីអត់មានយើងអត់បានទេយើងត្រូវតែដឹងទាំងអស់គ្នាចឹងទៀមទាឲ្យហ៊ុនសែនដោះស្រាយហើយបង្ហាញបំលាស់ភាពអ្វីដែលអ្វីដែលហ៊ុនសែនកំពុងតែធ្វើហើយចេះទៀតឲ្យបើកធ្វើការដ្ឋានសង្ឃសងនឹងធ្វើមិនឲ្យត្រូវឲ្យពីកើតថ្ងៃពីកើតដែលជួបងប្អូនបានលើកស្រាប់ហើយព្រមទាំងឲ្យបងប្អូនប្រជាពលរដ្ឋពេញនគរហ្នឹងទុំស្គរទៅទៀតអីក៏អំណាចអីក៏អំណាចខាងម្លេះម្ចាស់ថ្លៃហើយអញ្ចឹងរឿងហ្នឹងគ្រាន់តែលើកយកមកពិភាក្សាទាំងអស់គ្នាសូមបងប្អូនពិចារណាទាំងអស់គ្នាថាតើរដ្ឋាភិបាលនេះនឹងដឹកយើងទៅណាដឹកយើងទៅណា1700មាននេះមិនមែនតិចទេយើងជាពាក់គេធួនណាស់បងប្អូនយើងកាន់តែជន់កតធួនណាស់ធួនឡើងចាំរឿងនេះខ្ញុំត្រូវតែនិយាយបន្តិចទៀតបើសិនជាយកប្រាក់ខ្ចីគេ1700លាននេះយកមកធ្វើហើយឯថារចនាសម្ព័ន្ធប្រព័ន្ធទឹកប្រព័ន្ធធ្វើស្រែធ្វើចម្ការឧស្សាហកម្មគ្រប់បែបយ៉ាងខ្ញុំថាមានសង្ឃឹមច្រើនណាស់ប្រជាពលរដ្ឋនឹងបានមួយឆ្នាំពីរឆ្នាំនឹងបានផលភ្លាមតែបើសង្ឃឹមទៅប្រែជីកវិញ50ឆ្នាំបងប្អូន50ឆ្នាំជាងបានយើងបានប្រើប្រាស់ហើយយកពុនតែមិនទួយពីអ្នកដឹកនាំពីគេដឹកជញ្ជូនចឹងនិយាយដឹកនាំគេអ្នកដឹកជញ្ជូនតែមិនទួយអញ្ចឹងសង្ឃឹមតិចណាស់តិចណាស់អញ្ចឹងខ្ញុំចូលរួមប៉ុណ្្នឹងសិនដើម្បីទុកឲ្យវាគ្មានផ្សេងផ្សេងបាទសូមអរគុណបាទចំពោះទទួលអង្គខាត់ដែលបានបកប្រែបាទជំរំប្រធានបាទនេះបាទគឺការទៀតដីរះបាទយើងលើករះហើយគៀបរះវិញបាទចំពោះលោកឃ្លាំងបន្លាយខ្ញុំសូមដាក់ជាសំណួរអំពើអយុត្តិធម៌អំពីការប្រើប្រាស់ថវិការះដែលយកមកគៀបរះវិញតើប្រជាពលរដ្ឋត្រូវធ្វើយ៉ាងដូចម្តេចកុំឲ្យមានការគៀបសង្កត់ពីអាជ្ញាធរឬអ្នកមានអំណាចមកលើពួកគាត់បាទសូមអរគុណលោកឡៃហូបាទសូមជម្រាបលោកសិលពនជម្រាបសួរលោកគ្រូកាត់សាយថ្មីសូមជម្រាបសួរពុកម៉ែបងប្អូនប្រិមត្តចិត្តសកលដែលបានជួបទស្សនាបាទប្រជាពលរដ្ឋខ្មែរគាត់បានរស់នៅក្រោមការដឹកនាំរបស់របបក្រុងភ្នំពេញយូរឆ្នាំហើយយូរឆ្នាំហើយហើយគាត់ស្គាល់គ្រប់រសជាតិពីការលំបាកវេទនាការគៀបសង្កត់គ្រប់សពបែបយ៉ាងពីអញ្ញាធរបាទអ្វីដែលជាសំណួររបស់លោកឡៃហួរខ្ញុំជឿថាពលរដ្ឋខ្មែរយើងគាត់អាចយល់ថាគាត់គួរតែធ្វើម៉េចព្រោះបើយើងគិតថាតាមបណ្ដាញសង្គមអនឡាញរបស់អ្នកដែលមាននិន្នាការស្រឡាញ់ប្រទេសជាតិស្រឡាញ់ប្រជាពលរដ្ឋតែងតែធ្វើការផ្សព្វផ្សាយជារៀងរាល់ថ្ងៃហើយច្រើនពុះទៀតច្រើនពុះទៀតថាឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់បើសិនជាយើងចង់ឈប់ឲ្យរបបក្រុងភ្នំពេញនិយាយថាធ្វើបាបយើងគៀបសង្កត់យើងណារឹបអូស
ុនទីពុនគ្រប់សពបែបយ៉ាងពីយើងទាំងអស់យកលុយទៅបំរើឲ្យបពួកពួយពងវងតកូលហើយបានតែត្រូលត្រង់អំណាចពេលបានអំណាចមកធ្វើបាបយើងបន្ថែមទៀតកន្លែងហ្នឹងដែលពុកម៉ែបងប្អូនយើងឆ្អែតឆ្អន់នឹងការដឹកនាំរបស់របបប្រំពេញអ្វីដែលយើងគួរធ្វើគឺសុំឲ្យយើងទាំងអស់គ្នាចូលរួមសុំឲ្យយើងទាំងអស់គ្នាចូលរួមបើយើងឆ្អែតហើយយើងធុញហើយយើងលែងត្រូវការមេដឹកនាំរបៀបហ្នឹងហើយយើងត្រូវតែចូលរួមដើម្បីផ្លាស់ប្ដូរមានតែផ្លាស់ប្ដូរមួយគត់ដែលអាចជួយដល់ប្រជាពលរដ្ឋខ្មែរជួយដល់ប្រទេសខ្មែរឲ្យគេថាសមូរសบายរុងរឿងហើយមានបូរណភាពទឹកដីអីពិតប្រាកដមិនរស់នៅក្រោមអាណានិគមរបស់បរទេសឈ្លានពានអញ្ចឹងអ្វីដែលជាចាំបាច់គឺសំខាន់គឺយើងរួមគ្នាទាំងអ្នកក្ររួមគ្នាទាំងអ្នកមានរួមគ្នាទាំងអ្នកចេះរួមគ្នាទាំងអ្នកល្ងង់អាហ្នឹងបានយើងអាចជួយសង្គ្រោះប្រទេសជាតិយើងបានព្រោះប្រទេសជាតិយើងដឹងថាបើយើងឃើញថារបបបច្ចុប្បន្នក៏ដឹកនាំតាមរបៀបណាយើងមិនដឹងទេប៉ុន្តែនៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រជាជាតិកម្ពុជាបានចែងយ៉ាងច្បាស់ថាប្រទេសកម្ពុជាគឺជាប្រទេសដែលប្រកាន់របបលទ្ធិប្រជាធិបតេយ្យសេរីពហុបកការផ្លាស់ប្ដូរអំណាចរដ្ឋតាមរយៈការបោះឆ្នោតហើយប្រជាពលរដ្ឋគឺជាម្ចាស់អំណាចអញ្ចឹងប្រជាពលរដ្ឋទាំងអស់គ្រប់ស្រទាប់វណ្ណៈត្រូវតែយល់ច្បាស់ថាខ្លួនជាម្ចាស់អំណាចអញ្ចឹងយើងធ្វើយ៉ាងម៉េចយើងចូលរួមទៅបោះឆ្នោតហើយម្នាក់គិតថាអ្នកខ្លះអត់ដែលទៅបោះឆ្នោតទេប៉ុន្តែគាត់និយាយថាទៅបោះធ្វើស្អីបើបោះមិនដែលឈ្នះគេផងចាំបើយើងអត់ទៅបោះហ្មងក៏បោះមិនឈ្នះគេបាទហ្នឹងសុំកុំអងសុំឲ្យយើងចោលអាកំណត់របៀបនឹងចេញហើយយើងចាប់ដើមពីខ្លួនយើងទៅគឺយើងសុំឲ្យយើងថាដាច់ខាតត្រូវតែមានឈ្មោះនៅក្នុងបញ្ជីអ្នកបោះឆ្នោតហើយមានអត្តសញ្ញាណប័ណ្ណឬមានឯកសារផ្សេងៗសម្រាប់យើងកាន់តែបោះឆ្នោតហើយថ្ងៃបោះឆ្នោតគឺយើងលះបង់ពេលវេលាទៅចូលបោះឆ្នោតទាំងអស់គ្នាហើយតែបោះឆ្នោតហ្នឹងយើងដឹងថាបើយើងស្អប់គណៈបកកណ្ដាលអំណាចយើងស្អប់លោកហ៊ុនសែនមិនចូលចិត្តលោកហ៊ុនម៉ាណែតដឹកនាំប្រទេសយើងកុំឲ្យតែបោះឆ្នោតឲ្យគណៈបកប្រជាជនណាយើងចែកយើងចន់ហើយយើងទៅបោះឆ្នោតឲ្យគណៈបកប្រជាជនអីបើទោះបីមានស្អីមកបដូរជាមួយយើងក៏យើងមិនអាចដែរពុកម៉ែបងប្អូនខ្លះខ្ញុំនៅប្រទេសកម្ពុជាខ្ញុំធ្លាប់ជួបបដូរផ្ដាច់ណាប៉ុន្តែដល់ពេលថ្ងៃបោះឆ្នោតអាមុនថ្ងៃបោះឆ្នោតឈឺចាប់គេរំលោភយកដីឆ្លីផ្ទះសម្បែងធ្វើទុកបុកម្នេញគ្រប់សពបែបយ៉ាងប៉ុន្តែដល់ពេលជិតបោះឆ្នោតគេយកកម៉ាមួយប៊ីចេងមកកាចប់ស្រងមួយមកជូនញ៉ៃលួងតិចតួចដាក់ស្រាឲ្យមកដល់2 10ផ្លិចឈឺចាប់បាត់ណាផ្លិចឈឺចាប់បាត់ឃើញគណៈបកប្រឆាំងដើរក្បែរផ្ទះស្ដោះទឹកមាត់ទៀតណានេះរឿងពិតនៅប្រទេសកម្ពុជាបាទពួកខ្ញុំធ្លាប់ចោះមូលដ្ឋានខ្ញុំធ្លាប់ជួបអញ្ចឹងបើសិនតែយើងទាំងអស់គ្នាយើងអត់បោះបង់អាគណិតនិងរបៀបនឹងចោលទេគឺយើងនៅតែមានវាសនាអញ្ចឹងលោកប្រធានសំស៊ីធ្លាប់បានថានិយាយមកឃ្លាកថាអំណោយគេឲ្យយើងយកមិនចំទាស់ពុកម៉ែបងប្អូនមិនបដិសេធឲ្យពុកម៉ែបងប្អូនមិនទទួលអំណោយគេទេអំណោយដែលគេឲ្យយើងយកទៅព្រោះអំណោយហ្នឹងគឺ
វាបានមកពីការគៀបសង្កត់បានមកពីលក់ទ្រព្យសម្បត្តិជាតិអីគ្រប់សពបែបយ៉ាងនឹងហើយយកមកទិញអំណោយមកឲ្យយើងអញ្ចឹងអំណោយគេឲ្យយើងយកប៉ុន្តែរឿងបោះឆ្នោតគឺជារឿងវាសនាអនាគតកូនចៅយើងវាសនាអនាគតយើងវាសនាអនាគតប្រទេសជាតិយើងអញ្ចឹងរឿងបោះឆ្នោតវាអត់ពាក់ព័ន្ធជាមួយនឹងអំណោយទេបោះឆ្នោតគឺយើងធ្វើសេចក្តីសម្រេចចិត្តដោយត្រឹមត្រូវដោយខ្លួនយើងហើយយើងចង់ឲ្យមានការផ្លាស់ប្ដូរតើតើយើងកុំបោះឆ្នោតឲ្យគណៈបកជនបានយើងអាចផ្លាស់ប្ដូរបានបើយើងទៅបោះឆ្នោតយើងទៅបោះឆ្នោតឲ្យគណៈបកប្រជាជនយើងទៅបោះយើងទៅផ្លាស់ប្ដូរមិនបានបាទអញ្ចឹងសូមខ្ញុំនៅតែលើកទឹកចិត្តឲ្យពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដើម្បីបញ្ជៀសពីបញ្ហាលំបាកសពគ្រប់បែបយ៉ាងក្រោមការដឹកនាំរបស់របបប្រុងភ្នំពេញបច្ចុប្បន្នគឺលើកទឹកចិត្តឲ្យពុកម៉ែបងប្អូននៅតែទៅចូលរួមបោះឆ្នោតខ្ញុំសូមប៉ុណ្ណឹងព្រោះកាលៈទេសៈនេះពេលនេះយើងអត់មានត្រូវធ្វើអីក្រៅពីទៅចូលរួមបោះឆ្នោតទេហើយបើទោះបីខ្ញុំនិយាយនេះគឺខ្ញុំការពិតជាសមាជិកជាថ្នាក់ដឹកនាំមូលដ្ឋានរបស់គណៈបកសង្គ្រោះជាតិទេបើទោះបីជាគណៈបករបស់ខ្ញុំមិនមានឱកាសក្នុងការចូលរួមប្រកួតប្រជែងក៏ដោយប៉ុន្តែទឹកចិត្តខ្ញុំបេះដូងខ្ញុំជាអ្នកប្រជាសុខតៃជាអ្នកស្រឡាញ់ជាតិអញ្ចឹងពុកម៉ែបងប្អូនអាចសម្លឹងឃើញគណៈបកនៅក្នុងប្រទេសកម្ពុជាគណៈបកប្រឆាំងមួយណាដែលពុកម៉ែបងប្អូនជឿជាក់ថាជាគណៈបកដែលពុកម៉ែបងប្អូនអាចមានមេដឹកនាំដែលពុកម៉ែបងប្អូនអាចផ្ដល់សេចក្តីទុកចិត្តឲ្យបានពុកម៉ែបងប្អូនទៅចូលរួមបោះឆ្នោតឲ្យគាត់ដើម្បីផ្លាស់ប្ដូរវាសនាយើងណាហើយខ្ញុំជឿណាពុកម៉ែបងប្អូនបើសិនជាប្រទេសកម្ពុជាយើងពុកម៉ែបងប្អូនប្រជាពលរដ្ឋនិងយុវជនទាំងអស់ចូលរួមជាមួយគ្នាតែម្ដងហ្នឹងឲ្យមានការផ្លាស់ប្ដូរតែម្ដងហ្នឹងណាឲ្យជ័យជំនះទៅបានទៅលើអ្នកប្រជាធិបតេយ្យពិតប្រាកដមេដឹកនាំដែលចេះស្រឡាញ់ខ្មែរមេដឹកនាំដែលចេះការពារបូរណភាពទឹកដីនៃប្រទេសកម្ពុជាឈ្នះតែម្ដងគឺខ្មែរចាប់ផ្ដើមធ្វើដំណើរទៅមុខយ៉ាងលឿនណាគឺតើកាលណាមេដឹកនាំដែលមានគេថាទស្សនវិជ្ជារាជធម៌មកដឹកនាំគឺមានចិត្តចង់ឲ្យខ្មែររីកចម្រើនខ្មែររុងរឿងហើយប្រជាពលរដ្ឋចេះយល់ដឹងពីសិទ្ធិរបស់ខ្លួនអញ្ចឹងយើងអាចបំពេញយើងអាចចាប់ផ្ដើមគេថាបើភាសាចាស់បុរាណគេថាចាប់ផ្ដើមមានពលឹងពលះណាមានពលឹងពលះសន្តិទ្ធចូលក្នុងខ្លួនយើងវិញណាអញ្ចឹងយើងអាចគិតត្រូវយើងអាចធ្វើត្រូវអាចដំណើរការនឹងចាប់ផ្ដើមពីមុនដំបូងវារៀងប្របាក់បន្តិចប្រហែលបងប្អូនប៉ុន្តែបើយើងជំនះផ្លាស់ប្ដូរបានតែម្ដងរឿងមេដឹកនាំត្រូវយើងនឹងធ្វើដំណើរទៅរកភាពសុខសบายប្រទេសយើងនឹងរីកចម្រើនកូនចៅយើងនឹងមានអនាគតហើយយើងក៏គេហៅថាមានអំណាចនៅក្នុងខ្លួនណាពុកម៉ែបងប្អូននឹងខ្ញុំមានតែប៉ុណ្ណឹងខ្ញុំថាដើម្បីបញ្ជៀសភាពក្រីក្រដើម្បីបញ្ជៀសពីអំណុលដើម្បីបញ្ជៀសពីគៀបសង្កត់គ្រប់សពបែបយ៉ាងរបស់របបសពថ្ងៃតលតែយើងបដូរទាំងអស់គ្នាហើយបោះឆ្នោតបដូរឲ្យមេដឹកនាំគណៈបកណាដែលពុកម៉ែបងប្អូនគិតថាគាត់ជាមេដឹកនាំដែលយើងអាចផ្ញើវាសនាខ្លួនយើងនិងប្រទេសជាតិយើងបានបាទសូមអរគុណលោកឡៃហូសំជួលទៅលោកឡៃហូវិញបាទសូមអរគុណដែលបានបកស្រាយនៅដំណោះស្រាយចំពោះប្រជាពលរដ្ឋដែលត្រូវមានជំរើសក្នុងការរើសយកសេចក្តីសុខខ្លួនឯងឬក៏ដើម្បីឲ្យខ្លួនឯងនឹងអាចមានសេរីភាពឬក៏ជៀសផុតពីបញ្ហាការគៀបសង្កត់ក្រោមរបបដឹកនាំដោយរដ្ឋាភិបាលតកូនហ៊ុននេះ
បាទអញ្ចឹងយើងឃើញថាប្រជាពលរដ្ឋនៅតែរស់នៅក្នុងស្ថានភាពគៀបសង្កត់សិទ្ធិសេរីភាពបាទការបញ្ចេញមតិបាទមិនអត់ចាំទៅដល់ដល់ការបោះសម្អាតយកដីឃ្លីផ្ទះសម្បែងរឿងឯអំពើអយុត្តិធម៌ទៀតផ្សេងៗទៀតជាច្រើនបាទនៅក្នុងសង្គមខ្មែរទាំងប្រជាពលរដ្ឋបាត់បង់ដីឃ្លីទាំងប្រជាពលរដ្ឋចេញសកម្មភាពតវ៉ាសម្ដែងមតិបាទដូចជាក្រុមស្ត្រីថ្ងៃសក់បាទក៏មានអញ្ញាធោពីរារាំងមិនឲ្យមានសកម្មភាពសម្ដែងមតិចាំចាំទៅចោតយើងនឹងបង្កអសន្តិសុខដាក់ថ្នាក់ក្នុងសង្គមនឹងក្បត់ជាតិទៀតឡើយហើយដូចក្រុមមេដាធម្មជាតិជាដើមបងប្អូនឃើញហើយថាក្រុមមេដាធម្មជាតិការពារផលប្រយោជន៍ធនធានធម្មជាតិបើជាតុលាការរបបគេថាតុលាការដុល្លារឬក៏តុលាការតៃឡេនឹងតែងតែចោតប្រកាំងចំពោះប្រជាពលរដ្ឋខ្មែរណាយុវជនណាដែលឈានចេញមកតវ៉ាការពារផលប្រយោជន៍ជូនប្រទេសជាតិបាទអ្នកទាំងនោះគេតែងតែត្រូវទទួលទោសធនធ្ងន់បំផុតបាទមួយទៀតមន្ត្រីគណៈបកសង្គ្រោះជាតិបាទមួយចំនួនដែលមិនព្រមចោះចូលបាទតុលាការរបស់ប្រពន្ធនេះក៏បានដាក់ទោសទណ្ឌចំពោះពួកគាត់យ៉ាងធ្ងន់ធ្ងររហូតដល់5ឆ្នាំ7ឆ្នាំ8ឆ្នាំក៏មានដែរបាទនេះគឺជារូបភាពអយុត្តិធម៌ក្នុងប្រព័ន្ធតុលាការដូចបងសុផាន់ក៏បាននិយាយដែររូបភាពក្នុងប្រព័ន្ធតុលាការគឺក៏សំខាន់បំផុតដែរប្រជាពលរដ្ឋខ្មែរឈឺចាប់រងគ្រោះបំផុតដោយអំពើអយុត្តិធម៌ប៉ុន្តែបើយើងមើលពីការកាត់ក្តីមន្ត្រីក៏ដូចជាបពួកគ្នារបស់រដ្ឋាភិបាលតកូនហ៊ុនវិញគឺស្រាលបំផុតបាទអ្នកដែលមានទោសទណ្ឌដូចជាក្រុមចាស់ថាក្រុមបាក់ដៃទី3វាយតំណាងរះបាទយើងឃើញហើយបាទប្រើអំពើហិង្សាទៅលើគេហើយចាប់គុកប្រមាណខែចេញមកវិញឡើងតំណែងឡើងតាក់ឲ្យទៀតវាល្អដល់ម្លឹងរដ្ឋាភិបាលយើងបានលើកថាលើកទឹកចិត្តទៅដល់អ ுக ្រិតជនបាទឲ្យប្រព្រឹត្តនៅអំពើហិង្សាទៅលើតំណាងរះមិនថាតំណាងរះថាជាប្រវត្តិបាទគឺតែងតែទទួលបានតំណែងបាទឡើងបន្តមានជាងអ្នកដែលខំធ្វើការស្មោះត្រង់បម្រើជាប្រវត្តិបាទហើយអ្នកខ្លះនោះអត់តំណែងអត់អីបាទបាទអញ្ចឹងតកតងទៅនឹងប្រធានបទនេះដែរយើងឃើញថាការគៀបសង្កត់របស់រដ្ឋមកលើជាប្រវត្តិបាទយើងឃើញថាមានរូបភាពច្រើនបាទអញ្ចឹងសូមឲ្យគាត់អាចជួយបង្ហាញជារូបភាពការគៀបសង្កត់របស់រដ្ឋមកលើប្រជាពលរដ្ឋហ្នឹងតើជារូបភាពអ្វីខ្លះហើយជនដែលប្រព្រឹត្តមកលើប្រជាពលរដ្ឋហ្នឹងគឺជាប្រភេទបុគ្គលយ៉ាងម៉េចបាទសូមជើងលោកបងប្រុសខ្ញុំប្រុសសុខន្ធបាទអរគុណលោកសេចក្ដីសុខន្ធនៅតែសំណួរហ្នឹងល្អមែនទែនប៉ុន្តែខ្ញុំមិនឆ្លើយសំណួរដៃគួរចង់អរគុណលោកបន្លាយដែលបានឆ្លើយទៅនឹងទូតទីពលរដ្ឋដោយយើងឃើញអង្គការសហប្រជាជាតិគេចំណាយលុយរាប់កោតមកជួយកម្ពុជាហើយយើងមានរដ្ឋកម្មនុញ្ញមួយដ៏ល្អប៉ុន្តែចំណុចដែលខ្ញុំចង់បន្ថែមក្រៅពីចូលរួមការបោះឆ្នោតនិងចូលរួមសកម្មក្នុងបញ្ហាសង្គមហ្នឹងគឺប្រជាពលរដ្ឋត្រូវតែមានចំណេះដឹងដែលខ្ញុំកណាខ្ញុំបាទចង់ពន្យល់នៅទីនេះគឺចំណេះដឹងឲ្យយល់ថាប្រជាពលរដ្ឋគឺជាម្ចាស់លុយណាសូមឲ្យដឹងកន្លែងហ្នឹងហើយប្រជាពលរដ្ឋពេលទៅទទួលសេវាកម្មពីរដ្ឋសូមឲ្យប្រជាពលរដ្ឋហ្នឹងកុំធ្វើខ្លួនជាមនុស្សចិត្តល្អបាទបែបខ្ញុំថាកុំធ្វើខ្លួនជាមនុស្សចិត្តល្អព្រោះថាយើងដឹងថាមន្ត្រីទាំងអស់ហ្នឹងគឺពុករលួយហើយស៊ីប្រាក់ខែពីប្រជាពលរដ្ឋហើយរកលុយនៅក្រោមតុកឬក៏រកលុយដោយសេវាកម្មផ្សេងផ្សេងប៉ុន្តែសប្ដងថ្ងៃនេះមន្ត្រីទាំងអស់ហ្នឹងគឺអត់ទាយើងទេប៉ុន្តែប្រជាពលរដ្ឋខ្លួនឯងតែខ្លាចចិត្តគេតែធ្វើសម្បត្តិកំណត់ក្តី
ទៅធ្វើប្លង់ដីក្តីឬក៏ទៅធ្វើលិខិតស្នាមអីមេភូមិមេឃុំគឺចាំតែយកលុយទៅឲ្យគេប្រជាពលរដ្ឋសុំកុំចាត់អរពេកខ្លួនយើងក្រហើយយើងយកលុយទៅសងគេទៀតណាយើងរងមួយថ្ងៃអត់បាន 5,000 ទេប៉ុន្តែគ្រាន់តែឲ្យមេភូមិសញ្ញាក្តាស់បន្តិចឲ្យសិតតែ 10,000 20,000 អញ្ចឹងបាទនេះគឺជាចំណុចដែលប្រជាពលរដ្ឋត្រូវតែដឹងមានចំណេះដឹងហើយត្រូវអនុវត្តមិនត្រូវខ្លាចចិត្តពួកមន្ត្រីសាធារណៈទាំងនោះទេហើយបើសិនតែមន្ត្រីសាធារណៈទាំងនោះធ្វើលិខិតស្នាមឲ្យយើងមិនទាន់ចិត្តឬក៏មិនត្រឹមត្រូវឬក៏មានលេសដើម្បីគេលួយទេកមិនទៀនទាប៉ុន្តែប្រើវិធីសាស្ត្រពន្យាពេលប្រើវិធីសាស្ត្រខុសនេះខុសនោះណាសូមឲ្យប្រជាពលរដ្ឋទាំងនោះគឺត្រូវតែហ៊ានតបបាទហ៊ានតបបាទការតបនេះខ្ញុំឃើញថាប្រជាជនយើងត្រូវបានសម្រៀនសង្កេតតូចគ្រុចស្មាតែគឺកុំឲ្យតបបាទនេះគឺជាចំណុចខ្សោយមួយនៃក្រសួងអប់រំរបស់យើងកូនខ្ញុំអាយុ6 7ឆ្នាំ10ឆ្នាំនៅប្រទេសកាណាដានេះនៅសាលារៀនគឺគ្រូបរៀនតាំងពីបតីសាលាហើយកូនក្មេងនឹងចេះតបបាគ្រូគេឲ្យ complain ចេះតបបាគ្រូហើយដល់ពេលមកផ្ទះគេតបបាមួយម៉ែឪហ្នឹងហើយដូច្នេះនេះតែជាការបង្កើនបញ្ញាឲ្យក្មេងឲ្យក្មេងមានបញ្ញាឆ្លាតហើយក្លាហានពីជាប្រវត្តិយើងឲ្យដល់កូនក្មេងឯងនិយាយតបបាមួយមនុស្សចាស់គឺមនុស្សចាស់សខលឲ្យបាត់មាត់កុំចេះជាងចាស់អីចឹងទៅដែរហើយនៅសាលារៀនគ្រូបរៀនមិនបានបង្រៀនកូនសិស្សឲ្យចេះតបបាគ្រូទេសូមបញ្ជាក់ថានៅប្រទេសរីកចម្រើនដូចកាណាដាអាមេរិកនេះនាយកសាលាគឺជាពូម៉ាក់របស់កូនសិស្សតែយល់ចឹងហើយគេមានសភើកាតូនល្បីល្បីច្រើនណាស់ដែលសរសេរអំពីកូនសិស្សតស៊ូជាមួយនាយកសាលាហើយរាប់អាននាយកសាលាសឹងវាយក្បាលនាយកសាលាគឺគេអត់ប្រកាន់ទេកូនសិស្សទៅស្ទាបក្បាលនាយកសាលាគឺអត់ប្រកាន់ទេខុសពីខ្មែរយើងខ្មែរយើងប្រកាន់ហើយបែបមិនគេធ្វើចឹងព្រោះគេចង់ឲ្យក្មេងនឹងក្លាហានចង់ឲ្យក្មេងនឹងជាអ្នកបន្តវេនតែក៏អប់រំរបស់យើងគឺទាំងឪពុកម្ដាយទាំងគ្រូនៅសាលាទាំងមេដឹកនាំគេអត់បានបង្រៀនយុវជនហ្នឹងឲ្យតែជាបន្តវេនទេឲ្យយុវជនហ្នឹងគាត់តែស្ដាប់ពួកគាត់ទៅហើយដល់ពេលពួកគាត់ស្លាប់ទៅគឺយុវជនហ្នឹងបង្រៀនកូនតទៀតឲ្យមិនមានអ្នកបន្តវេនទេឲ្យអ្នកស្ដាប់ចុះបើមនុស្សស្លាប់ទៅណាស្ដាប់ណានេះគឺជាបញ្ហាដែលយើងត្រូវចោទអបមកតែមនុស្សម្នាក់បង្រៀនក្មេងម្នាក់ឲ្យស្ដាប់ខ្លួនកុំឲ្យមានគំនិតឯករាជ្យកុំឲ្យតបាអបេខ្លួនស្លាប់ទៅហើយក្មេងនឹងគឺនឹងទទួលនៅមេរៀននឹងទៅបរៀនក្មេងតទៀតដូច្នេះបញ្ញាហើយនឹងភាពក្លាហានកាន់តែបាត់ទៅអញ្ចឹងទេបានជាយើងមានទម្លាប់សោកប៉ាន់ខ្លាចមន្ត្រីយើងមិនត្រូវគិតអញ្ចឹងទេយើងត្រូវតែប្រៀនយុវជនយើងផ្ទុយពីនឹងវិញណាយើងត្រូវតែធ្វើបដិវត្តគំនិតផ្នត់គំនិតនឹងយើងធ្វើបដិវត្តបើមិនធ្វើបដិវត្តទេយើងដល់អត់ទាន់គេទេលោកសង្សាក់រ៉ូសូគាត់បានប្រកាសទ្រឹស្ដីសេចក្ដីសន្យាសង្គមដែលយើងហៅថា social contractគឺបានន័យថាម៉េចបានន័យថាយើងមានច្បាប់យើងមានប្រជាពលរដ្ឋហើយយើងមានអញ្ញាធិរដ្ឋគឺរដ្ឋាភិបាលប្រជាពលរដ្ឋនិងរដ្ឋាភិបាលត្រូវតែប្រើច្បាប់ប្រជាពលរដ្ឋត្រូវតែមានចំណេះដឹងហើយត្រូវតែតវ៉ាជាមួយអញ្ញាធិរសូមបញ្ជាក់ថាមន្ត្រីរាជការដែលស៊ីប្រាក់ខែប្រជាពលរដ្ឋគឺប្រជាពលរដ្ឋមានសិទ្ធិទីទៀនមានសិទ្ធិទីទៀនមានសិទ្ធិតវ៉ាណាអត់ត្រូវខ្លាចទេយើងតវ៉ាជាមួយរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីអបនាយករដ្ឋមន្ត្រីជាមួយតំណាងរាស្ត្រទាំងអស់នោះគឺអត់ខុសទេហើយបើនរណាមកចោតយើងថាញុះញង់មកចោតយើងថាបរិហារគេការចោតអស់នឹងគឺជាអ្វីដែលគេយកប្រាក់ខែពីប្រជាពលរដ្ឋហើយគេគៀបប្រជាពលរដ្ឋវិញគេមិនបានទុកយើងជាចវាយណៃចវាយងាយរបស់គេទេគេនិយាយតែមាត់ទេគឺគេកុហកយើងដូច្នេះយើងមិនត្រូវមាន zero tolerance គឺមិនត្រូវមានខន្តីធម៌ចំពោះមនុស្សអស់នេះទេបាទចំពោះមនុស្សដែលរំលោភយើងបាទដូច្នេះនេះគឺជាបដិវត្តន៍ផ្នែកគំនិតដែលប្រជាពលរដ្ឋនិងយុវជនខ្មែរនឹងត្រូវតែរៀនសូត្រ
ហើយតើតាក្លាហានតើទាហានតបថាហើយរិះគន់ដោយប្រពន្ធថារិះគន់មនុស្សគួររិះគន់ណាហ្នឹងហើយគឺរិះគន់មនុស្សគួររិះគន់គឺពួកមន្ត្រីសាធារណៈទាំងអស់នោះជាពិសេសមន្ត្រីនយោបាយកូតានយោបាយជាមនុស្សដែលយើងត្រូវរិះគន់គឺអត់ខុសទេហើយមានប្រជាពលរដ្ឋខ្មែរយើងមួយចំនួនគាត់អត់យល់ទេបាទគាត់អត់យល់ទេហើយគាត់បន្តយើងទៀតគាត់ថាចេះតែទេទៅគេរហូតរិះគន់គេរហូតខ្លួនឯងមិនឃើញបានខ្លះបើយើងជាអ្នកចេះដឹងដូចខ្ញុំប្រាប់ទៅគាត់វិញថាបើដែលនឹងស៊ីប្រាក់ខែខ្ញុំទៅតរិះគន់ណាតរិះគន់ពលរដ្ឋឯងរស់ដោយសារប្រាក់ខែខ្ញុំមន្ត្រីរាជការទាំងអស់នឹងរស់ដោយសារប្រាក់ខែពួកយើងរឿងអីពួកយើងមិនហ៊ានតរិះគន់រឿងអីពួកយើងមិនហ៊ានទីទៀនណាតែបើគេជាក្រុមហ៊ុនឯកជនគេរស់ស៊ីដោយស្មងខ្លួនគេយើងអត់តរិះគន់គេទេពួកគេរស់ស៊ីដោយបញ្ញាដោយស្មងស្មារតីរបស់គេតែបើមន្ត្រីរាជការទាំងអស់នឹងអត់មានមុខរបរណាមន្ត្រីរាជការនឹងប្រាក់ខែរាប់ពាន់ដុល្លារគឺប្រាក់ខែរបស់យើងហើយបើពួកនឹងធ្វើខុសរឿងអីយើងមិនហ៊ានតរិះគន់បាទនេះគឺជាអ្វីដែលយើងចង់បដោះផ្លត់គំនិតសម្រាប់ជាប្រជាខ្មែរយុវជនខ្មែរនឹងមានផ្លត់គំនិតឡើងជាផ្សេងចាស់បើថាมันបានធ្វើឲ្យកុំនោមទឹកអាចចាស់ភាគច្រើនគេថាជាជោគបញ្ចុកចាស់បញ្ចៅយកជើងយះទឹកណាមិនមែនទាំងអស់ណាមិនមែនទាំងអស់ទេតែលោកគ្រូអង្គខាត់នៅនេះមិនមែនដូចចាស់មួយចំនួនខាងនោះទេណាហ្នឹងហើយតែខ្ញុំជាច្បាស់ណាមិនមែនទាំងអស់ទេប៉ុន្តែបើខ្ញុំធ្វើ statement គឺភាគច្រើនបាទភាគច្រើនយើងដើរមកពេញខុសខ្មែរទៅភាគច្រើនបាទគឺពួកគាត់អត់យល់ហើយគាត់ថាហ៊ានស្បែកដាច់ខ្លាចស្អីស្្វត់ទៅរិះគន់អីពួកនឹងហើយគុំនិយាយរឿងនយោបាយណាគាត់ទៅហាមគាត់យើងអញ្ចឹងបាទនេះជាចំណុចមួយខុសខ្លះណាជាផ្លត់កម្រិតនៃសង្គមមួយដែលខុសហើយចាស់ៗហ្នឹងគាត់ដូចតែស្លាប់ដោយពោះរស់ដោយកង្កែបគាត់អត់យល់ទេបាទនេះខ្ញុំចង់បញ្ជាក់បន្ថែមបន្តិចតែទាក់ទងនឹងសំណួរដៃគូការបោកប្រាស់របស់អ្នកមានអំណាចហ្នឹងមានច្រើនណាស់បាទទី1គឺបញ្ហាបច្ចុប្បន្នគឺអត់មានគោលចូលបោះអេក្រិចការបោះឆ្នោតបាទយើងត្រូវតែបោះប៉ុន្តែយើងដឹងថាគោលចូលបោះមិនអេក្រិចគោលចំបងអាចបំឡំតួលេខយើងត្រូវតែស្រាវជ្រាវរួចឃើញតើគោលចំបងនោះត្រូវមានកម្រិតជាពីទទួលខុសត្រូវទី2អត់មានសារពួកមានឯករាជ្យយើងត្រូវដឹងសារពួកមានឯករាជ្យនេះគឺជាកញ្ចក់ឆ្លុះបញ្ចាំងដើម្បីឲ្យមន្ត្រីខូចនឹងដឹងខ្លួនប៉ុន្តែសារពួកមានឯករាជ្យគេបាត់អស់តែសំណាងល្អហើយដែលយើងមានបណ្ដាញសង្គមដូចជា YouTube ដូច Facebook ហ្នឹងពេលនេះយើងប្រើ YouTube Facebook នោះឲ្យមានប្រយោជន៍ពួកគេជាយើងទៀតយើងជាយាមរើបាទគេកាន់តែគៀបយើងកាន់តែរើដូចលីចន្ទរាវុធគាត់និយាយថា red line បន្ទាត់ក្រហមពីដើមដែរយើងហ៊ាននិយាយថាហ៊ុនសែនអីចោះចាញ់ទៅតែឥឡូវយើងអត់ហ៊ាននិយាយទេហើយយើងចិនទៅបាតកម្មឥឡូវបើធ្វើបាតកម្មក៏គេអត់ឲ្យយើងធ្វើទៀតហ្នឹងហើយបន្ទាត់ក្រហមគាត់ថារួចឡើងរួចឡើងបន្ទាប់មកគាត់ឲ្យយើងបោះអីទៀតតាមបណ្ដាញសង្គម Facebook ចាប់យើងដាក់គុកទៀតបើនេះទៅវិញបើនេះរបបផ្ដាច់ការហ្នឹងកាន់តែពូគៀបយើងខ្លាំងឡើងហ្នឹងហើយគៀបយើងខ្លាំងឡើងហើយឥឡូវនេះគឺដាក់កំហិតផ្នែកក្រុងស្រុកផ្នែកក្រៅស្រុកដាក់កំហិតគណៈបកចន្ទោះគណៈបកសុខជាតិនឹងទៅជាពួកអីចាត់ទុកពួកគាត់នឹងជាក្រុមអីក្រុមបកអសន្តិសុខឬក៏ក្រុមធ្វើអបគមឬក៏ក្រុមអីចតក៏ប្រយ៉ាងជាពិសេសដែលយើងស្ដាប់អ្នកនោមពាក្យរបស់គណៈបកជាជននឹងលោកសុខកសាននឹងគឺគាត់និយាយអត់មានទូខត្រូវទេមាត់គាត់នឹងមិនដាច់អត់ឆ្អឹងគាត់មករស់នៅអាមេរិកមែនប៉ុន្តែគាត់អត់បានទទួលនៅរសជាតិរបស់ប្រទេសសេរីអាមេរិកទេអានេះដូចវេកនៅក្នុងសឡមិនដឹងរសជាតិសឡបែបហ្នឹងទេវេកគាត់មនុស្សដូចវេកអញ្ចឹងអានេះជាបញ្ហាតែបញ្ហាដែលលំហប្រជាតបតៃហើយនឹងស្ទីកមនុស្សហ្នឹងគឺលោកចន្ទរាវុធលោកលីចន្ទរាវុធដែលគាត់សភាជាមួយកសែតបរទេសហើយត្រូវបានកំពុងចាប់គាត់លើកទី2ដាក់ពន្ធនាគារសប្ដាហ៍នេះគាត់ជាយុវជនដែលមានអាយុតែ20 21ឆ្នាំទេគាត់រៀនចប់ព្រមមិនទាន់ចប់បញ្ញាបត្រផងប៉ុន្តែចំណេះដឹងនៃការគិតរបស់គាត់ទលំទលាយជាកូនសិស្សបណ្ឌិតកែមឡៃដែលមានចំណេះដឹងខ្ពស់ជាងបណ្ឌិតកែមឡៃទៀតខ្ញុំហ៊ាននិយាយព្រោះអង្គនេះគាត់និយាយល្អជាងបណ្ឌិតកែមឡៃ
ដូច្នេះនេះជាក្តីសង្ឃឹមនៃយុវជនហើយជាផលិតផលជាក្របពូជដែលផលិតកម្មឡៃគាត់បានបន្សល់ទុកហ្នឹងហើយគឺយុវជនដែលមានចំណេះដឹងហើយក្លាហានច្រើនដែលផលឡើងជុំវិញប្រទេសកម្ពុជាយើងពេលនេះពួកអស់ទាំងហ្នឹងគាត់គឺជាអ្នកបើកវាំងននបើកវាំងនសង្គមហើយពួកក្រុមអក្រិតកម្មអក្រិតជនអក្រិតកម្មគឺគាត់ឲ្យតំណាក់បើកវាំងនក៏ស្អប់នឹងជាងគេតែសួរថាយើងបាក់ទឹកចិត្តទេយើងអត់បាក់ទឹកចិត្តទេពួកទាំងអស់ហ្នឹងដែលយើងទៀតដងនៅអំពើអក្រក់របស់នេះមានអំណាចហ្នឹងហើយអំពើអក្រក់ដែលគេគៀបសង្កត់មកលើប្រជាពលរដ្ឋគេមិនអរគុណប្រជាពលរដ្ឋដែលផ្ដល់ថវិកាប្រចាំថ្ងៃឲ្យគេយកទៅចិញ្ចឹមតាពីនៅយកតែទិញផ្ទះទិញឡានទៅចិញ្ចឹមគ្រួសារចិញ្ចឹមសាច់ញាតិគេតែគេយកឱកាសនេះមកគៀបសង្កត់ប្រជាពលរដ្ឋដែលជាអ្នកផ្ដល់ដង្ហើមមកគេដកទៅវិញហើយខ្ញុំក៏បញ្ជាក់ចេះថាថវិកាដែលប្រមូលបានគឺក្រៅពី 10% គឺមានថវិកាដែលកម្ចីពីបរទេសគឺប្រជាពលរដ្ឋជាអ្នកសល់មិនមាននយោបាយនយោបាយរដ្ឋមន្ត្រីគ្រួសារនយោបាយរដ្ឋមន្ត្រីជាអ្នកសល់ទេអានោះសូមឲ្យប្រកាសលើហ្នឹងណាអាហ្នឹងទី2ទី3គឺប្រាក់អំណោយពីបរទេសដែលគេជួយដោយអត់សំណងអត់កម្ចីដោយ UNDP ចឹងណាគេជួយយើងចឹងណាដោយធនាគារពិភពលោកចឹងណាគេជួយយើងចឹងណាហើយប្រទេសជប៉ុនថ្មីថ្មីនេះបានផ្ដល់កម្ចី173លានដែលមានការប្រាក់ទៀតខុសពីកម្ចីរបស់ចិនហើយនឹងទី2ហើយទី3គឺប្រាក់ដែលវិនិយោគសម្បត្តិរដ្ឋដូចជាដីសម្បត្តិសេដ្ឋកិច្ចហើយជាដើមនឹងគឺជាការវិនិយោគដែលត្រូវរកចំណូលមកពីរបស់ប្រជាពលរដ្ឋហើយទី4គឺការលក់សម្បត្តិធម្មជាតិដូចជាដីខ្សាច់ដូចជាប្រៃឈើជាដើមមួយទាំងអស់ហ្នឹងត្រូវដាក់បញ្ចូលជាតិពីលុយរបស់ប្រជាពលរដ្ឋប៉ុន្តែដោយដៃហួរនិយាយចឹងគឺខ្វះតម្លាភាពបាទខ្វះតម្លាភាពកាលណាខ្វះតម្លាភាពអីគេយកលុយគ្រប់បែបយ៉ាងទៅធ្វើឲ្យវិញខុសហើយយកលុយហ្នឹងមកបង្កើតកងកម្លាំងអង្គរៈមកគៀបសង្កត់ប្រជាពលរដ្ឋវិញនេះដែលអ្វីដែលប្រជាពលរដ្ឋមានបញ្ញាមិនអាចទទួលបានទេដូចលោក Thomas Hobbes គាត់និយាយអំពីសភៅមួយ The Leviathan ដែលមានចំណងជើងថាយកអំណាចតែយកកំណាចហ្នឹងគឺពួកផ្ដាច់ការហ្នឹងគឺគាត់បោកប្រាស់យើងបានដោយសារយើងអត់មានចំណេះដឹងបើប្រជាពលរដ្ឋមានចំណេះដឹងគឺពួកផ្ដាច់ការទាំងអស់ហ្នឹងបោកប្រាស់បានទេអាហ្នឹងនិយាយមកបាត់ទៅដូច្នេះយើងឃើញថាលុយច្រើនណាស់ដែលជាលុយបោកប្រជាពលរដ្ឋដែលពួកហ្នឹងយកទៅប្រើតាមអំពើចិត្តហើយអត់មានតម្លាភាពហើយយកលុយហ្នឹងមកជះមកទិញទឹកចិត្តហើយមកគៀបប្រកាសទៅទិញពួកអក្រតិជនមកគៀបប្រជាពលរដ្ឋខ្មែរវិញជារឿងដែលខ្មែរមិនអាចទទួលបានទេបាទនេះគឺយើងត្រូវបើកកាយដោយក្រមមេដាធម្មជាតិដូចបានគេចាប់ដាក់ពន្ធនាគារព្រោះគាត់ជាយុវជនដែលយល់ដែលមានចំណេះដឹងហើយគាត់បើកវាំងនូនក៏ខ្វក់ឲ្យឃើញអត់ជាប្រត់នឹងបានឃើញអញ្ចឹងពួកអន្តពាលហើយនឹងពួកក្រតិជននឹងគឺភ័យបាទភ័យស្លន់ស្លោណាស់អញ្ចឹងគេបានចាប់ពួកគាត់នឹងទៅបិទមាត់នៅក្នុងពន្ធនាគារជារឿងគួរឲ្យសោកស្ដាយណាស់បាទហើយខ្ញុំសូមថ្លែងប្រសិនរបស់ខ្ញុំសូមអរគុណបាទបាទសូមអរគុណលោកសិនផាន់លោកឡៃហួរដែលថាគាត់មានទរៈគាត់សូមចេញតបាត់ហើយបាទសូមជូនទៅលោកពូម្ដងលោកពូដោយសារពេលវេលាយើងក៏ចិត្តដល់ពេលដែរសូមជូនលោកពូលោកពូមានអីចង់បំពេញបន្ថែមណាអ្វីដែលលោកពូមិនទាន់បានមានប្រសាសន៍ហើយសូមគោរពចេញលោកពូពូជួយបើកសំឡេងមកព្រោះខ្ញុំបើកអត់បានអរគុណច្រើនអត់មានសំណួរអត់មានចម្លើយខ្ញុំចង់យើងចង់ម៉ោងពូចង់ម៉ោងសំចេញពូចង់វិញថាមានការជជែកវែកគ្នាច្រើនណាស់ប្រធានបទរបស់យើងគឺប្រធានបទគេហៅថាអង្គើអយុធធម៌របស់រដ្ឋាភិបាល government គឺរដ្ឋាភិបាលកម្ពុជារបស់យើងដែលគេចេះតែធ្វើអ្វីអ្វីសិតតែជាអំពើយងក្នុងទាំងអស់មានល្អដែរមិនមែនអត់សោះទេក៏ប៉ុន្តែល្អយើងទទួល
ទទួលសរសើរក៏ប៉ុន្តែអ្វីនៅពេលគេធ្វើបានហើយគេលើកខ្លួនគេនឹងដាក់លើជាងអេបាត់ហើយគេលើកខ្លួនគេដាក់លើជាងអេគេដាក់ឈ្មោះដាក់នាមអីចឹងយើងចង់និយាយរឿងផ្សេងផ្សេងតិចខ្ញុំចង់និយាយថាពីរឿងបញ្ហាដូចជាសញ្ញាបត្រសម្រាប់សិស្សឧត្តមសិក្សាអីអីហ្នឹងឯងតើនាយករដ្ឋមន្ត្រីត្រូវទៅបកគលសញ្ញាបត្រឬក៏សាស្ត្រាចារ្យខាងនាយកសាលាអីគេខាងក្រសួងអីមកក្រសួងថ្នាក់ខ្ពស់ហ្នឹងណាក្រសួងអប់រំហ្នឹងហើយគឺត្រូវក្រសួងអប់រំត្រូវផ្ដល់សញ្ញាបត្រឲ្យសិស្សដែលរៀនពូកែអានេះមិនអញ្ចឹងទេអ្វីទាំងអស់គ្រប់បែបយ៉ាងទាំងអស់គឺនាយករដ្ឋមន្ត្រីទៅឲ្យសញ្ញាបត្រទៅលើកស្ទួយដែលខ្លួនអត់ចេះអីតិចផងហ្នឹងណាអត់ចេះផងហ្នឹងអញ្ចឹងបានថាអ្វីចេះតែលើកដាក់ខ្លួនហ្នឹងគឺថាអំពើនេះហៅថាលើកអង្គុយលើជាងអើជាងអេលើកខ្លួនឯងហ្នឹងវាពិបាកលើកណាស់អញ្ចឹងគាត់ស្មានតែប្រជាពលរដ្ឋទាំងអស់ហ្នឹងទាំងក្នុងទាំងក្រៅប្រទេសហ្នឹងអត់ដឹងអីទេអញធ្វើអ្វីក៏បានអញ្ចឹងខ្ញុំចង់និយាយពីរឿងបញ្ហាដូចជាសមាជិកសភានៅក្នុងពេញសប្តាហ៍ហ្នឹងសមាជិកសភាក្តីសមាជិកប្រតិសភាក្តីទាំងអស់គ្នានឹងអត់មានអ្នកណាធ្វើការសម្រាប់ប្រជាពលរដ្ឋទេទាំងអស់ហ្នឹងដំណោះណាទាំងពីរគណៈទាំងពីរប្រតិភិនឹងសភានឹងគឺថាអត់មានធ្វើការអ្វីសម្រាប់ប្រជាពលរដ្ឋទេធ្វើការសម្រាប់តែបកតែប៉ុណ្្នឹងហើយនឹងបំរើហ៊ុនសែនបំរើរបបពុករលួយនឹងដំណងអញ្ចឹងมันអាចមានអ្វីនឹងដោះស្រាយងាយងាយទេពីព្រោះរឿងបំរើបកហើយគឺពិបាកណាស់អ្វីនៅក្រុងបកទាំងអស់អត់មានធ្វើសម្រាប់ប្រជាពលរដ្ឋសម្រាប់ជាតិទេគឺថារឿងរ៉ាវទាំងអស់អ្វីដែលរដ្ឋាភិបាលសព្វថ្ងៃត្រូវបំរើរាជបំរើវិជាពលរដ្ឋបំរើជាតិរបស់ពលខ្លួនអាហ្នឹងបានហៅថាត្រឹមត្រូវអញ្ចឹងបងប្អូនខ្លះនៅតែច្រឡំនៅតែច្រឡំនៅស្មានថាពួកហ្នឹងបំរើរាជហើយបំរើរាជសព្វថ្ងៃកំពុងតែចាប់ចងហ្នឹងឯងកំពុងតែចាប់ចងធ្វើទុកបងម្នាញ់ហ្នឹងហើយអត់បំរើប៉ាអញគឺត្រូវតែជាប់គុកឯសព្វថ្ងៃខ្ញុំចង់និយាយអំពីបងប្អូនគណៈបកវាច្រើនមែនតើនៅមុន10-20គណៈបកនោះវាច្រើនពីរហើយសិតតែគណៈបកវិជាតបតៃគណៈបកខ្លះគេថាបង្រួមជាតិអ្នកខ្លះគេធ្វើបង្រួមជាតិលើគណៈបកណែសុនអេលោកញឹកមុនឆៃបង្រួមជាតិបង្រួមហ្មិចបើទៅធ្វើការឲ្យគេអានឹងមានរឿងតែបង្រួមហ៊ុនសែនអត់មានទេអត់មានសោះដាច់ខាតហ្មងហើយបើទាំងអស់លោកទាំងអស់នឹងយើងលើកតែមួយនឹងយើងមិននិយាយញឹកមូលឆៃបានហើយក៏ប៉ុន្តែគណៈបកផ្សេងច្រើនទៀតណាដែលគេចង់ទៅរួមជាមួយហ៊ុនសែនដើម្បីកសាងជាតិកសាងប្រទេសទីទៀតហោះមួយទៀតទៅគណៈបកមូលដ្ឋាននេះលោកអីដែលទៅចូលគេដើម្បីទៅធ្វើការបំរើសង្គមយកសាលអមាខ្ចង់សាលអមាហ្នឹងហើយ
ចេះមានគំនិតបើកបាក់បើកអីគេបងប្អូនយើងជឿអស់មកសន្ធឹកនាំខ្លួនឯងទៅចូលគណៈបកក្បត់ជាតិនេះធ្វើតែមើលហើយដល់ទៅប្រាប់គេថាខ្លួនហ្នឹងគណៈបកជាតិបតៃហើយធ្វើមិនកើតទៅបើថាទៅចូលក្បត់ជាតិអាហ្នឹងនិយាយថាអញ្ចឹងបដ ாய் ទៅនាំនាំគ្នាក្បត់អញ្ចឹងទៅអានឹងជាកាត់ប្រសាលោកពូទេអានឹងជាវិធីសាស្ត្ររបស់គេព្រោះសកលណាគេដើរចូលទៅគណៈបកប្រជាជនភុយភុយពេកគឺវាអត់បានតម្លៃស្អីទេបានទៅត្រឹមមកធ្វើកូនចៅគេទេតែបើបង្កើតជារូបភាពអ្នកប្រជាធិបតេយ្យហើយជេរខ្លាំងតិចអីចឹងទៅបើចូលទៅចូលទៅចូលគេអានឹងបានវាបានរឿងធំតិចព្រោះបាទសំចេញពួកនេះសិតតែពួកបឡំណាពួកបឡំហ្នឹងមិនមែនបឡំយើងទេណាបឡំខ្លួនឯងនោះទៀតណាអាប្រឡំខ្លួនឯងនឹងធ្ងន់ណាកុហកខ្លួនឯងថាខ្លួនឯងនឹងចេះចោះថាខ្លួនឯងជាអ្នកស្នេហាជាតិស្រឡាញ់ជាតិវិជាតិបតៃនិយាយប្រាប់ខ្លួនឯងថាម្លឹងកូនប្រពន្ធខ្លួនឯងក៏កុហកដែរកុហកតាហកទាំងអស់ហ្នឹងតែតែនិយាយលេងទៅពួកទាំងអស់ហ្នឹងអញ្ចឹងបាទខ្ញុំសនុំពោទៅដល់អស់លោកគណៈបកតូចតូចហ្នឹងគួរណាស់យើងគួរណាស់បើបើគណៈបកធ្វើគណៈបកបំរើជាតិអានឹងយើងបើទៅត្រឹមត្រូវហើយកុំឲ្យថ្ងៃណាមួយនាំខ្លួនទៅបំរើគេអញ្ចឹងទៀតអានឹងគេហៅថាឆ្កែគេហើយអត់បានផលអីដល់ជាតិទេហើយបើយើងមានមនសិការជាតិដែលមនុស្សស្រឡាញ់ជាតិស្រឡាញ់ខ្មែរស្រឡាញ់ទឹកដីរបស់យើងដែលធំទលាយដល់ល្អផុសផង់នេះគួរតែដាក់ចិត្តដាក់កាយអ្វីណែនថាយើងបានតាំងចិត្តនឹងបណ្ដាមកថាការពៀទឹកដីរបស់យើងឲ្យបានចេះដឹងប៉ុណ្ណឹងដែរបានរៀនខ្ពស់ខ្ពស់ខ្ពស់ចេះជាងហ៊ុនសែនទៅទៀតទៅបំរើគេអានេះវាធ្ងន់ធ្ងរណាស់អញ្ចឹងអស់លោកទាំងអស់ខ្ញុំសនុំពោគណៈបកតូចតូចនឹងគូតែរួមរំគ្នាគូតែរួមរំគ្នាកុំបើគណៈបកច្រើនពេកហើយលោកអស់លោកគណៈបកខ្ញុំមិនបន្ទោសអស់លោកទេក៏ប៉ុន្តែអស់លោកមុននឹងបើគណៈបកសូមលោកមេត្តាឲ្យមានគោលការណ៍បំរើជាតិគោលការណ៍ស្រឡាញ់ជាតិការពារទឹកដីពលរដ្ឋភាពទឹកដីហើយតាំងខ្លួនជាប្រជាធិបតេយ្យគឺឲ្យប្រកាសប្រជាកុំឃើញលុយលោតដាក់ម្ល៉េះយើងភ្លេចភ្លាំងអស់ហើយយើងភ្លេចភ្លាំងយើងជាតិយើងមិនដឹងថ្ងៃណានឹងគ្រោះថ្នាក់ធ្ងន់ធ្ងរជាងនេះតទៅទៀតអញ្ចឹងម្ដងហើយម្ដងទៀតលោកគណៈបកតូចតូចនឹងសូមលោកមេត្តាបើធ្វើគណៈបកបន្ថែមបន្តិចទៀតទៅសូមឲ្យមានគោលការណ៍បម្រើជាតិការពារទឹកដីការពារប្រជាពលរដ្ឋរបស់មិនខ្លួនកុំឲ្យប្រះព្រាត់ដូចសពថ្ងៃបាត់អស់3 4លានពីប្រទេសដូចជាស្លាប់អញ្ចឹងឯងអ្នកទាំងអស់នោះសិតតែស្លាប់អញ្ចឹងខ្ញុំចូលរួមប៉ុណ្ណឹងលោកបុរាយបាទសូមអរគុណលោកពូបាទសូមលើកកន្លែងលោកពូថាបើបង្កើតគណៈបកសពមានគោលការណ៍ល្អបន្តិចបើយើងមនិតទៅលើគោលការណ៍របស់គណៈបកទាំងអស់ហ្នឹងគឺល្អឥតខ្ចោះការពារបូរណភាពទឹកដីហ៎ដឹកនាំតាមរបៀបលទ្ធិប្រជាធិបតេយ្យផ្ដល់អំណាចជូនរាជអីគ្រប់សពបែបយ៉ាងទាំងអស់ប៉ុន្តែសំខាន់អាឆន្ទៈក្នុងការអរវត្តអត់មានពេលគេឲ្យលុយឲ្យកាក់តំណែងតិចតួចទៅបាត់រត់ចោលគោលការណ៍បាទអញ្ចឹងដោយសារពេលវេលាយើងចិត្តដល់ហើយសូមជើញលោកសេងសុផាន់បាទមានអីចង់វិញថាបាទអរគុណអរគុណដែលចង់ក្រោយខ្ញុំមកកំពុងជាថាក្នុងគម្រោងអធិការឆ្នាំ2023គឺអស់ 5.2 កោតឬក៏ 5.2 billion ណាហ
ឲ្យ2024នេះគឺឡើងចិត្ត6